សូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចេញវីដេអូថ្មីមួយទៀតហើយដោយនៅក្នុងវីដេអូហ្នឹងខ្ញុំចង់និយាយអំពីរបៀបជួសជុលម៉ូទ័រអូសប្រើភ្លើង220អញ្ចឹងសម្រាប់ម៉ូទ័រអូសនេះម្ចាស់គេយកមកគេថាវាវិលអត់រួចវាអូសអត់រួចអញ្ចឹងឥឡូវយើងចាប់ផ្ដើមវាស់វាមើលសិនបាទឥឡូវយើងឃើញហើយនៅពេលដែលយើងវាស់ទៅគឺទនិចអូម៉ែត្ររបស់យើងវាត់ប៉ុន្តែលក្ខណៈដែលវាវត្តនេះវាវត្តមានអូមវាដើរធម្មតាប៉ុន្តែវាអូសអត់រួចចឹងឥឡូវយើងមើលកន្លែងអូមម៉ណូរបស់វានេះកន្លែងអូមម៉ណូរបស់វានេះយើងឃើញហើយវាមានមួយខាងអូមម៉ណូ3ហើយមួយខាងមានរុនប្រឡង3ហើយមួយខាង2អញ្ចឹងខាង2នេះគឺជាប៊ូប៊ីនក្រៅហើយខាង3នេះគឺជាប៊ូប៊ីនក្នុងអញ្ចឹងយើងឃើញហើយវាមានស្ពាន2មួយវាមានស្ពាន2សម្រាប់តភ្ជាប់ទៅនឹងប៊ូប៊ីនក្នុងអញ្ចឹងបើសិនជាយើងចង់ត្រឡប់វាវិលឆ្វេងស្ដាំយើងគ្រាន់តែយកពីស្ពាននេះមកដាក់ត្រង់ចំណុចនេះហើយចំណុចនេះដាក់ត្រង់ចំណុចនេះអញ្ចឹងយើងគ្រាន់តែផ្លាស់ប្ដូរពីជើងមួយខាងមកដាក់ពីខាងនេះមកដាក់ដាលនេះហើយពីដាលនេះមកដាក់ខាងវិញអញ្ចឹងយើងគ្រាន់តែត្រឡប់វាអញ្ចឹងទៅគឺវាវិលឆ្វេងស្ដាំបានហើយសម្រាប់ម៉ូទ័រប្រើភ្លើង220ហ្នឹងអញ្ចឹងម៉ូទ័រហ្នឹងគឺជាម៉ូទ័រដែលល្អ Mark GM ហើយម៉ូទ័រនេះវាមានកម្លាំង power កម្លាំងសេសរបស់វាហ្នឹងគឺ3.5 kW ស្មើនឹង5សេសហើយប្រើភ្លើង220 26 អាំពែហើយ26 អាំពែនេះជាកម្លាំងជាអាំពែដែលវាប្រឹងអស់ហើយគឺ26 អាំពែហ្នឹងហើយភ្លើងកម្លាំងភ្លើងរបស់វា50សិចចំនួនជុំរបស់វាគឺ1400ជុំជុំហើយវាមានកង់ដង2គ្រាប់កង់ដងភ្លើងវាមាន350មីក្រូភ្លើង220វ៉ុលហើយអាក្រមទៀតវាមាន350មីក្រូដូចគ្នាហើយភ្លើងក៏ដូចគ្នាដែរអញ្ចឹងពីរគ្រាប់ហ្នឹងគឺវាមានកម្លាំងដូចគ្នា350មីក្រូដូចគ្នាអញ្ចឹងយើងចាប់ផ្ដើមតេស្តវាសាកមើលជាមើលវាវិលមិនដែរទៅពេលដែលយើងវាស់ឃើញទៅយើងវាស់ទៅវាឃើញដើរធម្មតាប៉ុន្តែវាអូសអត់រួចអញ្ចឹងយើងដាក់តេស្តភ្លើងសាកមើលសិនបាទឥឡូវយើងឃើញហើយនៅពេលដែលយើងតេស្តភ្លើងគឺវាវិលអត់រួចទេគឺវាទឺតអញ្ចឹងប្រហែលជាវាខូចកង់ដង់ហើយបញ្ហាហ្នឹងវាមានតែ2យ៉ាងទេបញ្ហាសម្រាប់បញ្ហាស្រាលមួយដំបូងបញ្ហារបស់វាមាន2យ៉ាងគឺអាឡែជាមួយនឹងកង់ដង់បើវាមិនខូចអាឡែក៏វាខូចកង់ដង់ដែរអញ្ចឹងបញ្ហាវិលអត់រួចអញ្ចឹងឥឡូវយើងផ្លុំសម្អាតវាសិនទៅចាំយើងវាស់កង់ដង់មើលតើកង់ដង់ហ្នឹងវាខូចហើយឬអត់ចឹងកង់ដង់របស់វាហ្នឹងមួយខាងវាមាន2គ្រាប់មួយខាងវាប្រើ350មីក្រូតែកង់ដង់ហ្នឹងវាដុបចូលគ្នាទេឥឡូវយើងមើលទាំងអស់គ្នាកង់ដង់ហ្នឹងនៅពេលដែលយើងវាស់ទៅគឺវានៅនឹងមកកន្លែងអញ្ចឹងមានន័យថាកង់ដង់ហ្នឹងវាខូចហើយបើសិនជាយើងវាស់ទៅទនិចអូម៉ែត្ររបស់យើងវាដើរទៅហើយធ្លាក់ចុះមកវិញអាហ្នឹងមានន័យថាវាអត់ខូចទេប៉ុន្តែសម្រាប់កង់ដង់នេះនៅពេលដែលយើងវាស់ទៅគឺទនិចអូម៉ែត្ររបស់យើងវត្តទៅនៅឈប់មកកន្លែងអញ្ចឹងវាអត់វត្តមកវិញទេអញ្ចឹងមានន័យថាកង់ដង់របស់ហ្នឹងពីរគ្រាប់ហ្នឹងវាខូចហើយអញ្ចឹងយើងត្រូវផ្លាស់ប្ដូរកង់ដង់ពីរគ្រាប់ហ្នឹង
សម្រាប់ខ្សែកង់ដងហ្នឹងភាគច្រើនមានគេសួរខ្ញុំថាតើខ្សែកង់ដងហ្នឹងយើងដល់ពេលដែលយើងចាប់ចូលវិញទៅវាមានប្រកាន់បូដកអីអត់បាទអញ្ចឹងខ្សែកង់ដងហ្នឹងវាអត់មានប្រកាន់បូដកអីទេគឺយើងចាប់ខ្សែមួយណាក៏បានដែរសម្រាប់ជើងវាហ្នឹងចាកង់ដងចាស់របស់វានេះវាប្រើភ្លើងវាប្រើកម្លាំងមីក្រូវាហ្នឹង400អញ្ចឹងមានន័យថាកង់ដងនេះគេតម្លើងដាក់400ហើយ400មីក្រូហើយអញ្ចឹងសម្រាប់កង់ដងហ្នឹងគេតម្លើង50លេខទៀតហើយកង់ដងស៊ីនរបស់វាតែ350ទេប៉ុន្តែកង់ដងនេះគេតម្លើងដាក់400ហើយអញ្ចឹងយើងដាក់400ដូចគេទៅកម្លាំងរបស់វា400មីក្រូវានឹង400ហើយភ្លើងរបស់វាតែ250ទេចឹងយើងផ្លាស់ប្ដូរដាក់កង់ដងថ្មីទាំងពីរគ្រាប់ហ្នឹងទៅកង់ដងហ្នឹងបើសិនយើងមាន800មីក្រូយើងដាក់តែមួយគ្រាប់បានដែរតាំងកពិតកង់ដងហ្នឹងនៅកន្លែងផ្នែកខាងក្នុងនៃអាលែវរបស់វាហ្នឹងគឺវាដប់ចូលគ្នាទេសម្រាប់កង់ដងហ្នឹងវាមានខ្សែពីរខ្សែចឹងក៏ដល់នៅខាងក្នុងនោះគេគប់ចូលគ្នាទេអញ្ចឹងយើងចង់ដាក់800មីក្រូក៏បាន402គ្រាប់ក៏បានអញ្ចឹងវាដូចជាគ្នាទេយើងចង់ដាក់មួយគ្រាប់ក៏បានពីរគ្រាប់ក៏បានប៉ុន្តែមីក្រូវាខុសគ្នាបើយើងដាក់មួយគ្រាប់មីក្រូមួយគ្រាប់400មីក្រូបើយើងដាក់មួយគ្រាប់ហ្នឹង800មីក្រូចាយើងវាស់កង់ដងថ្មីវាស់កង់ដងថ្មីមើលសិនចឹងតែយើងវាស់ទៅវាមានលក្ខណៈមិនដែរចាំមើលយើងវាស់ទៅឃើញថាដល់ពេលដែលយើងវាស់គឺវាវត្តមកវិញវាវត្តមកវិញហ្នឹងមានថាកង់ដងហ្នឹងវាអត់ខូចទេយើងដាក់វាស់ទៅឃើញវាលោតតនិចអូម៉ែត្ររបស់យើងលោតមកទៅពេលនេះវាធ្លាក់ទៅវិញអញ្ចឹងមានន័យថាវាអត់ខូចទេឥឡូវយើងបានដូរកង់ដងថ្មីពីរគ្រាប់ហើយអញ្ចឹងយើងដូរកង់ដងរួចហើយយើងទៅមើលផ្នែកខាងក្នុងនៃលែបរបស់វាទៀតតើវាមានខូចអាលែអត់ព្រោះអីបញ្ហាអញ្ចឹងប្រហែលជាវាខូចអាលែអាលែហ្នឹងបើសិនជាវាអត់ដិតអាលែវាអត់ដិតអាលែវាអត់វាយអញ្ចឹងធ្វើឲ្យកង់ដងហ្នឹងវាផ្ទុះកង់ដងផ្ទុះព្រោះអីពេលអាលែដែលអត់វាយគឺភ្លើងចូលទៅកង់ដងដរិចរហូតកង់ដងភ្លើងហ្នឹងគេដាក់ឲ្យទេប៉ាតែមួយផ្លែតទេបើសិនជាភ្លើងចូលយូរវាអាចនឹងផ្ទុះឥឡូវខ្ញុំវាស់អាលែមើលសិនតើវាដិតភ្នែកអត់អាលែរបស់វាហ្នឹងបាទយើងរៀបចំវាស់អាលែអញ្ចឹងយើងឃើញហើយនៅពេលដែលយើងវាស់អាលែគឺវាដើរធម្មតាទេចឹងសម្រាប់ផ្នែកអាលែហើយនឹងអាលែហ្នឹងគឺវាដើរធម្មតាទេគឺវាអត់មានខូចអីទេបញ្ហាខូចកង់ដងហ្នឹងវាអាចមកពីអូសអត់រួចភ្លើងខ្សោយភ្លើងខ្លាំងឬក៏អត់ដិតអាលែហ្នឹងដល់ពេលអត់ដិតអាលែហ្នឹងដូចខ្ញុំនិយាយមិញចឹងវាផ្ទុះកង់ដងហ្នឹងបើវាអូអត់រួចអាលែវាអត់វាយក៏វាផ្ទុះកង់ដងហ្នឹងដែរអញ្ចឹងវាមានតែប៉ុណ្ណឹងសម្រាប់ការខូចកង់ដងហ្នឹងអញ្ចឹងយើងវាស់ទៅឃើញថាអាលែហ្នឹងវាអត់ខូចអីទេហើយឥឡូវយើងផ្លាស់ប្ដូរតែកង់ដង2ទេអញ្ចឹងយើងរៀបចំចាត់ចូលវិញដើម្បីតេស្តសាកមើលបាទឥឡូវខ្ញុំបានចាប់កម្របអាលែវាចូលហើយខ្ញុំនឹងតេស្តសាកមើលអ
chẳng dương tại sao mơ hái dương khơi thà về bờ không đa tế lẽ ấy vì vì quay không đa hay lẽ nó phía trên việc khôi rau tế từ việc khôi trả nòng vì miền lẽ muối kẻ thà lẽ về riêng ru riêng đội này của bay chứ kẻ ta lẽ này của bay lẽ nó vì miền class này muối class này pi bao giờ do này pi giờ đục phía tàu chip này mùi nó việc đặt bàn o hay cầm lăng việc của việc lăng đây tại bây giờ do lẹ này muối nó có việc o đấy phần tay việc chập khối này lấy dân thì chăm chạp trôi thấy giờ quay cần hạ dưới tiền tại 10 tiếng cho như khơi tha về vừa lấy thầm đào hay chắc nó không video nó nhưng mà họ miền vậy trả tới nhau phải trong hai vì cái lạnh khôi ở bom tờ nó hay nên dân rồi chưa là vậy khác chắc nó không video nó xong anh chọc trong năng thấy hay và miền việc phải coi con nếu trong trường nhà muối cái sông khăn tè phải tục chỉ muốn con hay bảo bóng phone bên chết nó video nó có lệnhជួយចុចពាក្យថា subscribe ឬក៏ពាក្យថាជាវនិងរូបសញ្ញាកណ្ដឹងចឹងខណៈពេលនេះខ្ញុំសូមអរគុណហើយសូមជម្រាបលា